ខ្ញុំកាលពីមុននិយាយពីថាអត់ហ៊ានញ៉ាំទេរបស់ឆៅរបស់អីហ្នឹងឯងកពឹសឆៅបកាឆៅអីហ្នឹងដឹងតែអត់ហ្មងប៉ុន្តែបន្ទាប់ពីបានធ្វើបុកកពឹសនេះញ៉ាំម្ដងពីរដងហើយនិយាយពីថាញ៉ាំជាងរបស់ឆ្អិនទៀតអញ្ចឹងបងប្អូនណាដែលចង់សាកធ្វើអាចមើលតាមរបៀបធ្វើរបស់ខ្ញុំបានដំបូងគេហ្នឹងយើងមានជាកពឹសយកតូចតូចបានឲ្យបងប្អូនលាងទឹកលាងអីឲ្យស្អាតត្រាំវាជាមួយទឹកកកហើយនឹងទឹកសូដាមួយកំប៉ុងចោលសិនទៅយើងទៅរៀបចំបុកគ្រឿងផ្សេងផ្សេងទៀតឲ្យហើយដំបូងគេហ្នឹងយើងមានខ្ទឹមសខ្ទឹមក្រហមម្ទេសតិចច្រើនតាមចំណង់ចំណូលចិត្តហើយក្នុងហ្នឹងខ្ញុំបន្ថែមស្ករបន្តិចដែរដើម្បីឲ្យយើងបុកទៅវាឆាប់ម៉ត់ល្អហើយអីដែលខ្វះអត់បានគឺប្រហុកនឹងច្រាំមកបងប្អូនច្រាំវាឲ្យម៉ត់ល្អហើយខ្ញុំបន្ថែមទឹកត្រីមួយស្លាបព្រាបាយប៊ីចេងមួយស្លាបព្រាកាហ្វេស្ករត្នោតកន្លះស្លាបព្រាបាយហើយច្បាច់ក្រូចឆ្មាចូលប្រហែលជាមួយផ្លែកូរច្បល់វាឲ្យចូលជាតិសព្វល្អសិនបងប្អូនអាចភ្លក់មើលហើយថែមថយគ្រឿងបានសម្រាប់អានេះបងប្អូនអាចយករសជាតិរាងដិតបន្តិចក៏បានឬក៏យកមកល្មមតាមយើងចូលចិត្តចឹងទៅហើយកពឹសនេះយើងត្រាំជាមួយទឹកសូដាខ្ទង់20ទៅ30នាទីអីសិនទៅចាំយើងស្រង់វាចេញទុកឲ្យរាងស្ងួតសិនចាំយកទៅច្បល់ជាមួយគ្រឿងសម្រាប់កពឹសនឹងបើសិនជាអាណារាងធំធំត្រូវកាត់ព្រួយកាត់អីវាចេញឲ្យស្អាតប៉ុន្តែដោយសារតែនេះវារាងតូចតូចដែរអញ្ចឹងហើយគឺខ្ញុំដាក់ទាំងមូលទាំងមូលចឹងហ្មងហើយច្បល់វាមើលតែចូលជាតិមិនល្មមចុងក្រោយគេបងប្អូនមានម្អមដាក់ម្អមប៉ុន្តែបើអត់ម្អមទេអាចប្រើជាជីរណាឬក៏ជីអង្កាមក៏បានដែរច្បល់វាមើលតែចូលជាតិមិនល្មមប៉ុណ្្នឹងទៅគឺរួចរាល់យើងអាចយកទៅញ៉ាំបាននេះមួយមុខនេះយករាងជូរបន្តិចមកណាបងប្អូនព្រោះអីរបស់ឆៅអញ្ចឹងទាល់តែជូរបន្តិចបានឆ្ងាញ់ហើយរសជាតិហឹរវិញណាបងប្អូនសេរីបានតាមចំណង់ចំណូលចិត្តទេហើយបើមានបន្លែផ្ទាប់ជាមួយបន្លែជាមួយអីអញ្ចឹងទៀតមករសជាតិហ្នឹងគឺកាន់តែឆ្ងាញ់ថែមទៀតហើយសម្រាប់បងប្អូនដែលចង់បានម៉ាស៊ីនកិនសាច់កិនគ្រឿងកិនខ្ទឹមក្លុកទឹកត្រីកោះកុងឬក៏ក្លុកផ្លែឈើអីក៏បានណាអាច chat ចូល page បានណាធូរថ្លៃគុណភាពល្អហើយមានអត់ច្រើន។